មត្ថផលដែលខ្ញុំទទួលបានតាំងពីខ្ញុំចាប់ផ្ដើមមករីចម្រើនមកដល់សពថ្ងៃខ្ញុំសមត្ថផលទី1មុខរបរខ្ញុំបានកាន់តែធំជាងមុនកាលមុនខ្ញុំចែកចាយបាននៅក្នុងពេញឥឡូវខ្ញុំចែកចាយបានទូទាំងប្រទេសគ្រប់ខេត្តក្រុងទី2ខ្ញុំបានពង្រីកជីវភាពនៅក្នុងគ្រួសារបានធូរជាងមុនច្រើនខ្ញុំបានជួយបុគ្គលិកបានច្រើនដល់30នាក់ទៅ40នាក់ជាងខ្ញុំឈ្មោះគួងឡាប្រកបមុខរបររាល់ថ្ងៃបើកសិប្បកម្មវេចខ្ចប់អំបិលអាយូននិងតំណាងចែកចាយគ្រឿងទេសមានទឹកត្រីទឹកស្អាវប្រេងខ្យងស្អីស្អីដូចជាច្រើនមុខចូល50មុខជាងខ្ញុំចាប់ផ្ដើមមុនត្បូង2010ឆ្នាំ2010នៅក្នុងលក្ខណៈតូចតាចទេក្នុងមួយថ្ងៃអស់ប្រហែលខ្ទង់1តោនអំបិលជួបបញ្ហាឧបសគ្គហ្នឹងមានច្រើនដែរទី1យើងខ្វះដើមទុនទី2យើងអត់ទៅមានបទពិសោធន៍ក្នុងការងាររកទីផ្សារអីហ្នឹងឯដើមទុនហ្នឹងវាជារឿងសំខាន់ចាប់ផ្ដើមមុនត្បូងដើមទុនខ្លួនឯងទាំងស្រុងនឹងក្នុងចន្លោះឆ្នាំ2011ហ្នឹងបានខ្ញុំយកខាងមីក្រូហិរញ្ញវត្ថុប្រហែលជា10,000ដុល្លារជាងមកពង្រីកដើមទុនមកថែមពេលហ្នឹងខ្ញុំយកមកទិញលម្អហើយគ្រឿងទេសហ្នឹងចាប់ផ្ដើមដាក់គ្រឿងទេសថែមហ្មងអាជីវកម្មនៅពេលហ្នឹងវាមានឧបសគ្គតិចតូចបន្ថែមទៀតអញ្ចឹងទី1យើងខ្វះបទពិសោធន៍រកទីផ្សារខ្ញុំយកលើកទី2ក្នុងឆ្នាំ2016អញ្ចឹងនៅក្នុងឆ្នាំ2016ខ្ញុំបានរីកចម្រើនខ្លាំងយកមកពង្រីកបើកសិប្បកម្មកែច្នៃមលអាយូតហើយយើងបន្ថែមគ្រឿងទេសច្រើននិងខ្ញុំឈានដល់ចែកចាយទូទាំងប្រទេសទៅមកកាលខ្ញុំកែច្នៃសិប្បកម្មកែច្នៃមលយោតក្នុងមួយថ្ងៃបាន25តោននៅក្នុងឆ្នាំ2016ខ្ញុំថែមក្រោយហ្នឹងល្អប្រសើរព្រោះយើងមានបទផ្សោតបានគ្រប់គ្រាន់ទីមួយម៉ួយអីយើងប្រមូលមកបានច្រើនរឿងជួបឧបសគ្គនៅក្នុង2020ក្នុងចន្លោះ COVID-19 វត្ថុធាតុដើមក៏វាខ្វះខាតទៀតក៏ខ្ញុំផ្អាកនៅក្នុងឆ្នាំ2020ហ្នឹងតែម្ដងចាប់ផ្ដើមបន្តមកយកវិជ្ជចប់ជាទ្រង់ទ្រាយធំហ្មងនៅរាល់ថ្ងៃហ្នឹងមតផលខ្ញុំទទួលបានរាល់ថ្ងៃមុខលម្អវាកាន់តែរីកធំជាងមុនដល់ចែកចាយដល់ទូទាំងប្រទេសគ្រប់ខេត្តសោះហើយរាល់ថ្ងៃបានសឹងគ្រប់ខេត្តបទពិសោធន៍របស់ខ្ញុំហ្នឹងជ័យលុយគេយកមកត្រូវឲ្យចំគោលដៅមុននឹងខ្ចីមកយើងសម្រេចមកយើងថាយកមកធ្វើអីឲ្យចំគោលដៅបងប្អូនខ្ចីទៅវាមិនខុសទេតែបើសិនជាយើងអត់មានគោលដៅច្បាស់លាស់យើងនឹងបង្កើតបំណុលថែមទៀតនិងកើតបំណុលលើបំណុលឯង